សង្ក្រាននៅកូរ៉េបងប្អូនហើយមនុស្សច្រើនមែនទែនហ្មងមនុស្សមនុស្សថតនេះមនុស្សមកអត់ទាន់អស់ទេមកកំពុងតែមកបដាបដាអញ្ចឹងតែមិនបើពេលមកអស់មនុស្សច្រើនណាស់នេះខ្ញុំថតពីលើឲ្យមើលហើយមានការប្រគំប្រគំតន្ត្រីមានការសម្ដែងរបាំកែននិងរបាំជូនពរផ្សេងផ្សេងទៀតខ្ញុំបានថតថតតែរបាំកែនហើយមនុស្សច្រើនជាពីច្រើនច្រើនមែនទែនហើយតំបន់នេះតំបន់បណ្ដុំកសិកម្មណាសម្បូរស្រីស្រីភាគច្រើនតំបន់នេះតំបន់កសិកម្មសម្បូរបងប្អូនខ្មែរយើងហើយធ្វើកម្មវិធីរាល់ឆ្នាំមិនថាចូលឆ្នាំឬបុណ្យភ្ជុំទេហើយបងប្អូនមើលវីដេអូនេះកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងជួយ share ទៅដាច់ចិត្តមែនហើយនេះយើងមើលនេះឃើញស្តង់ច្រើនឡានក៏ច្រើនដែរមកគ្រប់ចម្រុះជាតិសាសន៍ហើយចម្រុះជាតិសាសន៍មកពីគ្រប់ទិសទីមកកម្របងប្អូនហើយតម្រាំតែបានមកដើរលេងជុំគេជុំឯងម្ដងម្ដងមិនងាយណាតម្រាំតែបានលេងកាត់មកលេងកំសាន្តសប្បាយទោះបីយើងបានទៅលេងខ្មែរយើងមកលេងចឹងទៅហើយទីទៀតដល់ម៉ោងវាយឡើងផ្អើលនេះហើយមើលមនុស្សខ្ញុំចុះមកថតនៅក្រោមអូយមនុស្សច្រើនមែនទែនមុនច្រើនជាងតំបន់ផ្សេងផ្សេងហើយសង្ក្រាននេះអត់ទាន់ចប់ទេនៅសង្ក្រានកូនពៅអូនៅកូរ៉េធ្វើសង្ក្រានដល់ខែ5កុំចូលជាមួយនៅកូរ៉េធ្វើសង្ក្រានដល់ភ្ជុំហ្មងហើយមើលមនុស្សបងប្អូនហើយការយើងធ្វើនេះយើងសុំច្បាប់ត្រឹមត្រូវមានការជួយអន្តរាគមន៍ពីប៉ូលីសអីដែរមានឡានទឹកមានឡានប៉ូលីសនិយាយរួមនៅកូរ៉េគឺល្អមកចប់ណាហើយសួរថាខ្មែរឃើញតែកម្មវិធីយ៉ាងរហូតចឹងបងប្អូនមិនមែនតែធ្វើតែយើងទេសំបីថៃក៏គេធ្វើសង្ក្រានដែរថៃមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាដោយសារឆ្នាំហ្នឹងកំជួយដីទេគេអត់ធ្វើក៏ប៉ុន្តែរាល់ឆ្នាំក៏គេធ្វើថៃឥណ្ឌាអីហ្នឹងក៏គេធ្វើហ្វីលីពីនក៏គេធ្វើកម្មវិធីដែរមិនធ្វើតែយើងទេហើយបងប្អូនមើលមនុស្សខ្ញុំថតពីលើចាប់ប្លង់ពីលើមកមនុស្សច្រើនណាស់ណែនហ្មងនិយាយពីអ្នកលក់វិញលក់ដាច់ខ្លាំងមែនតើហ្មងអ្នកលក់អ្នកលក់លក់មកកម្មវិធីសល់លុយរាប់ពាន់មកកម្មវិធីមិនលេងសើចទេលក់ដាច់ចុះបងប្អូនខ្មែរយើងមកច្រើនចង់ទិញចង់អីមើលមនុស្សនេះអូមនុស្សច្រើនមែនតើហើយកុំភ្លេចជួយ share ចែករំលែកផងបងប្អូនឲ្យបងប្អូនខ្មែរយើងបានមើលហើយអ្នកចង់មកកូរ៉េមើលហើយនេះឯងជីវិតនៅកូរ៉េក្រោយពេលដែលសម្រាប់ពីធ្វើការងារថ្ងៃអាទិត្យឡើងយើងមកជួបជុំគ្នាមើលគេមើលឯងមករាប់បាសអញ្ចឹងទៅនៅខ្មែរសប្បាយបានហើយធ្វើម៉េចនៅកូរ៉េសប្បាយបានមែនអឺសិតស្មើគ្នាបងប្អូននៅខ្មែរគេរួមបាសបាននៅនេះយើងរួមបាសបាននេះកុំឲ្យនៅកូរ៉េរួមបានគេថាភាគច្រើនអ្នកមកកូរ៉េធ្វើកម្មវិធីដែលអ្នកខ្មែរថាអរគុណសម្រាប់បងប្អូនការទស្សនាវីដេអូកុំភ្លេចជួយ share ម្នាក់មួយផង។